ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហាចាដែលមានចំណងជើងថាផ្ទុះការសារចិត្តអ្នកគាំទ្រភិជ្រច្រើនពិតជាស្គាល់ច្បាស់ជាមិនខានតារាចម្រៀងស្រីដែលមានសម្រស់ស្រស់ស្អាតវ័យក្មេងគឺពេជ្រសូលីកានោះស្ទើរតែគ្រប់បាត់របស់សូលីកានៅតែឆក់យកបេះដូងអ្នកស្ដាប់មកទល់ពេលនេះបច្ចុប្បន្នតារាស្រីរូបនេះកំពុងសាងក្តីសុខជាមួយគ្រួសារដ៏តូចមួយរបស់ខ្លួនពិសេសគឺមានកូនប្រុសសំណប់ចិត្តម្នាក់ឈ្មោះហង អារីវិនស្គីដែលបានសម្រាលការពីថ្ងៃទី16ខែឧសភាឆ្នាំ2020ទៅកន្លងផុតទៅថ្មីៗនេះចំណែកការពីថ្ងៃទី9ខែកក្កដាឆ្នាំ2021បិចសូលីកាបានបង្ហោះរូបភាពជាច្រើនសន្លឹកក្នុងនោះរូបភាពមួយសន្លឹកដែលធ្វើឲ្យមហាជនចាប់អារម្មណ៍យ៉ាងខ្លាំងដោយគិតត្រឹមថ្ងៃទី11ខែកក្កដាឆ្នាំ2021នេះ មានគេចែករំលែកតគ្នាចិត្ត9000ដងបាត់ទៅហើយស្ទើរមិនគួរឲ្យជឿនឹងនឹកស្មានដល់រូបនេះបង្ហាញពីសកម្មភាពអ្នកនាងពេជ្រសូលីកាឈរក្បែរស្វាមីលាយឡំស្នាមញញឹមហាក់បង្ហាញអារម្មណ៍ថាអូនពិតជាមានមោទនភាពខ្លាំងណាស់ចំពោះបងមិននៅសុខឡាយក្រោយឃើញរូបនេះ សំបីតែแฟนๆជាច្រើនរបស់ពេជ្រសូលីកាក៏បានចូលខមមិនព្រាតផងដែរថានៅពីក្រោយខ្នងបរោះជោគជ័យតែងមានស្ត្រីជាទីជ្រុំជ្រែងអូននឹងនៅពីក្រោយបងឈរមើលភាពជោគជ័យរបស់បងអូននៅពីក្រោយបងចាំលើកទឹកចិត្តបងគ្រប់ពេលមិនថាបងជោគជ័យឬបរាជ័យ សំសួនណាស់បងពេជ្រសូលីកាផ្ញើអត្តន័យនៃរូបភាពនេះទៅកាន់មនុស្សប្រុសដែលខ្ញុំស្រឡាញ់មិនថាមានរឿងអ្វីក៏ដោយខ្ញុំនឹងនៅក្បែរនឹងនៅពីក្រោយចាំលើកទឹកចិត្តអ្នករហូតបរោះជោគជ័យតែងមាននារីល្អនៅពីក្រោយព្រមទាំងនៅមានខមមិនជាច្រើនទៀតដែលមិនអាចរៀបរាប់អស់សុតសឹងបង្ហាញ ពេលក្តីរំភើបជំនួសម្ចាស់រូបចាចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា